នេះគឺត្រាំលុយគ្នាជីជីប្រហែលគេយើងទៅខមសង្ឃឹមថាឆាងអើទៅលើគេអក្រែងចាំវាសុំកណ្ដាលអូឆាងអើលើ Xbox ចឹងអ្នកនរគ្នា Xbox ឆាងអើអញខោសង្ហ្គេមនេះគឺពឹងលុយលើខ្ញុំបើសិនខ្ញុំធ្វើបានអើលើហ្គេមឈ្នះធ្វើអត់បានល្អចាញ់អូខេមួយគឺមាន Odell Johnson កំបោនឹងល្អដូចគ្នាយើងចាំគិចកំបោនឹងបើយើងគិចអត់កើតទេយើងនឹងចាញ់គេ 100%អូខេអូមៃជីជួបរមឡាយើងចូលកាំងដល់ស្មៃនេះមកអបរមឡាតោះសរីអ្នកនេះសម្ដោតលើហ្គេមសិនហើយកុំភ្លេចមើលក្នុងខមមិនដើម្បីអូខេឈូមានសែននេះលុយមែនទេអូមៃជីជួបអូខេឈូកាបសរីនិយាយរំទៅគឺហេរ៉ូយើងហេរ៉ូឆ្នាំចឹងចូលមកគឺយើងវាយមនុស្សយកហ្មងជាវាយជាវាយកូនចៅវាយមនុស្សយកតែម្ដងវាយអូខេមួយមួយអ្នកនេះអូមៃជីជួបគេដាក់ប៉មគេឈូមួយនិមិត្តរូបរបស់គេវាយប៉ម free ណាគ្នា400វាយបតងយូទូសេណាបាញ់ស្តាន់យើងទៀតអូមៃជីជួវាយនឹងវាយប៉យើង free តែរបាននិយាយថាវាយប៉យើង free តែយើងអាចមកយើង free វិញនេះគ្នាអូមៃជីជួអូមៃជីជួអូខេណាអូខេគប់គេ free free លេលេហេរ៉ូគេ2នេះគេថេកសាំគេណុកយើងបានតាវាមិនខ្វាយយត់ងាប់ណាគ្នាគេជួយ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 ណាគេជួយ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 គ្នាយ៉ារាយបោមកគេជួយណាគ្នាគេជួយរាយបោមកល្អក្រាក់កាលេតបោក្រាក់ល្អមែនតើបាននិយាយណាគ្នាគេជួយគេជួយកុយហើយចុយកុយណាគ្នាអូមៃជីមកដល់ហើយបាញ់ដល់ហើយបាញ់ដល់អេក្រាក់បែកបែកអឺណាគ្នាខ្ញុំមិនដឹងខ្ញុំមិនដឹងអូសូរីណាគ្នាខ្ញុំមិនដឹងខ្ញុំស្មានតែគាត់អត់យកខៀលនឹងបាទគាត់អត់ខ្ញុំស្មានគាត់អត់យកខៀលនឹងអូវរីប៉ាប៉ៃឌីអូមៃជីជួអូខេគេលងហើយគេលងហើយខ្ញុំស្មានគាត់អត់យកខៀលនឹងអ្នកគ្នាជីជីមកប្រមណាបាទឈ្នះទៀតអូយខ្ញុំស្មានគាត់យកខៀលនឹងគាត់ខំចូលទៅខែខ្ញុំនឹងប៉មខ្ញុំគាត់ទៅពីថយពេលខ្ញុំលេងថែខ្ញុំខំចិត្តអមអមអត់ដឹងអត់យល់ចិត្តមកខ្ញុំកន្លែងហ្នឹងខ្ញុំចង់យកខៀលនឹងចូលទៅខែឡើយដល់ពេលគេលេងថែវិញគេខំចិត្តខ្ញុំនៅគ្នាខ្ញុំមិនដឹងថាគេចង់បានខៀលនឹងព្រោះចង់បានខៀលនឹងគឺដូរគេតែខ្ញុំអាចនឹងវាយគេងល់ឫស្អីមិញគឺអាទឹះដែលខ្ញុំបាញ់នឹងគឺអស់ហើយវាយឈឺតែមានអាសញ្ញាទឹះអត់មានសញ្ញាទឹះគឺខ្ញុំវាយគេឈឺតែគ្នាអាចយក3ខៀលបានល្អមែនតើអត់មានសញ្ញាទឿនគ្នាចូលជីជីអូខេមួយអ្នកគ្នាសង្ឃឹមហ្គេមនេះអាចធ្វើបានល្អឡើងហ្គេមអូខេតើគ្នាជុំក្រុមបុកក្រុមមួយគ្នាជុំគ្នាបណ្ដោះជីជីតែបាត់គ្នានៅសល់លុយកណ្ដាលពេញខ្ញុំទៅកណ្ដាលបានបាទអើយជីជីអត់សង់តង់គ្នាមិនក្រក្រងខឹងខ្ញុំអត់ទេអូខេគាត់ខ្មែរមិនក៏ថែងខ្ញុំវាយគេតែខ្ញុំមិនដឹងស្មានគាត់ចូលគ្នាហ្នឹងអូខេគេណុកយកលុយខ្ញុំបណ្ដោះអូខេមួយណាគ្នាដូចបានខ្ញុំមួយមួយសិនអត់ប្រមើលឡាយហ្គេមហ្នឹងវាគួរអាចឈ្នះគេហ្វ្រីអូមៃជីជួងវាយប៉មហ្វ្រីសិនគេអាចណុកយើងអូខេក្រោកចេះលេងចូលវាយដល់ប៉មក្រោកមួយមួយសិនអត់អីវាយប៉មសិនណាគេដាក់អាទីដែរតែអាឈូវាមានអីលោតឆ្ងាយហើយប្រហែលជាបាក់វាយវាយវាដល់ជាប់ស្តាន់ជាប់លើគ្នាយើងទេអត់អីណាគ្នាអាចវាយបានអូមៃជីអូខេសាមតិទៀតរវាតឲ្យអរាទៅតែយើងមិនហីយកមតិនឹងបានអូខេដូចបានយើងឡើងអាទីយកមកគូតងក់អូខេដូចបានយើងហ្គេមនឹងលេងមួយអត់ប្រញាប់ទេហ្គេមនឹងលេងមួយប្រញាប់ឡានបុកហីដូចបានយើងខ្ញុំអស់ប៉មមាន់ជីជីមានប៉មមាន់ញ៉ាត់ងំអ្នកគ្នាប៉មមាន់ក៏បានស្គីទី2ក៏បានអត់មានប៉មមាន់មានស្គីទី2មិនអស់ឡងបាទអូខេគាត់ផ្ទុះអាទីសិបានវិញខ្លះ Bruno អូខេ Bruno មានឈូសដុកបោកគាត់ឲ្យគ្នាអូខេលុយគ្នាយកគ្នាគេណាលើគេប៉ុនប្រូនយើងប៉ុនមួយណាគ្នាហ្គេមនេះអាចលេងបានអូខេកាយោសាយគេប្រដាជូកុយស្មាននឹងចៃគូអបរំឡាយយាយលេអកូនឆានអ្នកគ្នាតើហូមមែនណាជាមួយសិនប្រដាកាអៃហ្វ្រាខេមគ្នូអបរំឡាយចាំឈាមលេបានល្អជាមួយហេរ៉ូបានបានរបស់យើងថ្ងៃហ្នឹងម៉ោង 7:00 អាចបាត់ឡាយបានអ្នកគ្នាសោះ2ម៉ោងទៀតអូខេមួយលុយណាលើគេវា2000ហើយលុយយើង1600បាទមួយមួយអាចវាយបានអ្នកគ្នាអូខ្វាញ់កាអឺបានលុយកាអឺខ្ញុំមិនមានចេតនាថាគប់យកលុយកូនចៃតែបានលុយកាវាចៃដានអូមៃជីជួអូអូមៃជីជួអបរំឡាយអូមៃជីជួអ
Oh brother and six shoot យើងបុកទាយក្រកចេះលេងលេងបានល្អមែនតើក្រកកាំង map ឲ្យពូមួយពូមកឲ្យពំ free អូខេអ្នកគ្នាដេតបាននិយាយ game ហ្នឹងមួយមួយអឺ game ហ្នឹងជាឆាញ់ឯងមួយមួយយើង farm ចាញ់លុយកុំឲ្យយើង farm ចាញ់លុយលងឲ្យអូខេក្រកក៏ចាំចូលក្នុងពំយកមកយើងហាយវាយពំ free វាយពំលេងលេងសិនបាច់ស្ទុះពេកក៏បានដែរតែការលេងរបស់ក្រកល្អទួស្គាល់អូខេមួយណាស់នេះវាយពំ free សិនអូខេគេវាយគ្នាយើង free យើងគួរតែវាយគ្នាគេវិញគ្នាមិនបានអាទីខ្ញុំដាក់យកឡង2 euro ពីនឹងអត់ងាប់ទៀតជាប្រមឡាយើងបានអាទីដាក់លះ11សិនគប់គេ free ពីចងាយស្គីទី1ព្រោះណោមានកឡោមីយោអ្នកឃើញព្រោះណោមានកឡោមីយោវាចិច្ចពងមន់ឡើងទាំងពងមន់ទាំង2អូខេ11កោតស្រីមែនតើចាំមើលសិនអូខេកាក់គ្នាយើងក្រោយអេសេលីណាអូខេសេលីណាមានកឡោស៊ីយើងយើងខកគូវាយក្រោយអេសបកគូតែមើល map វាយក្រោយវិញអូខេដេតបាននិយាយអេសបកវាយ free ហើយមានកូននឹងអេសបកមើល map នៅអេសបកដឹងទៅតែដៃអ្នកឃើញខ្ញុំមើល map តែខ្ញុំខ្ជិលទៅសេលីណាហ្នឹងមើលខ្ញុំមកដៃម្នាក់ឯងបើសិនជាខ្ញុំ fail វាអាចវាយខ្ញុំងាប់ខ្មាស់គេអ្នកឃើញចឹងខ្ញុំទៅឯងអូ my g ជ្រក់មួយមួយយើងឲ្យលុយកណ្ដាលសិនហ្គេមហ្នឹងអត់ញ៉ាំទេអ្នកឃើញនេះយើងនឹងវាយដាវជិះតទៀតអ្នកលេខ1អូអ្នកលេខ1ទីមគេ2004ឯងយើង3003លុយមែនតែនលុយយើងលឿនមែនតែនអ្នកឃើញអូ my g ជ្រក់ហើយលុយគ្នាយើងលឿនឈូឈូមកយើងអ្នកឃើញ 100% តែនេះខ្ញុំតវាយបើអូខេគ្នាយើងវាយគ្នាហ្នឹងយើងជួយគ្នាបានណាទីយើងមានតែយើងមានពងមាន់ណាអ្នកឃើញអូខេអាចស្ទើតិចមួយមួយមិនក៏អូយអាទីជឺអូយជឺអូចុយមកងប់ចាញ់ហើយពីនោះអូខេដាក់លេខថយសិនប្រមឡាយដាក់លេខរត់ឈូនៅម្ដងនេះអ្នកគ្នាឈូនៅកំពង់វាយបើយើងអ្នកគ្នាជឺអត់ឈូពងវាយបើយើងអឺខ្ញុំដាក់ back up មកសិនអឺជាប់នេះអឺងប់ដោយអឺអាតាឈាមដៃអូយអាណាគេដាក់អង្គមទៅហ្នឹងអបយោឯងខំហ្វៃចៃគេដាក់អង្គមនេះចិត្តជើងខ្ញុំញ៉ាំដាក់ឈោចិត្តអង្គមគេអ្នកគ្នា sorry អត់បាន reply comment 9 10 comment សិនប្រមឡាយសិនដល់ game សិនសកម្មនេះយើងធ្វើបានល្អអត់បាន reply 9 10 comment ណាសាំតែសិនអននេះសាំដល់លើ game សិនសង្កត់ដល់ game ហ្នឹងយើងអាចធ្វើបានល្អ oh my g ជួអប្រដែន shoot អូខេអូខេមកណាគ្នាមួយ woo baby លីវេត2009ណាគ្នាយើង3800គ្នាខោអាមានគេមានលុយវាយយើងអាឈូកត់តែវាបោកប៉មលើ free man ម្លងសាប់ i franc សិនហើយអូខេតែគេអាឈូមកណាគ្នាឈូពងវាយកាក់អូខេមួយមួយយើងគប់ទៅអូខេវាឃើញយើងមកវាថយដូចគ្នាវាចង់វាយកាក់តិចវាយកូនចៅបោកប៉មតិចអញ្ចឹងគ្នាវាថាមិនវាយកូនចៅបោកប៉មតែចៃដាននេះខ្ញុំនៅវាយវាយក៏សាំណាគេវាថាក៏សាំណាវាថាក៏សាំណាអូខេមួយមួយប្រមឡាយជូនជិតជិតហ្នឹងឯងវានៅស្មៅនោះណាគ្នាចាំតតយើងតែនេះយើងរឿងរងដៃណាក់វាបានយើងរងដៃណាក់វាយើងវាយវា free វិញអូខេមួយផតដល់អូផតឯងជីជីអូខេមួយសិនអឺគេបកប៉មកណ្ដា free យត់នៅគ្នាយើងអាចបន្តយើងតែនេះអាចជួយម៉ែជួយចាញ់មកម៉ែ 100% អឺកូនចៅនេះបានអូជួយបានលុយម្ដងតែនេះណាគ្នាយើងបានអាទីយើងផែដាទីចាញ់មុនអូខេវាដាទីវាចេះតតតែវាចាំតតយើងនេះគ្នាយើងចុចពងមន់តតអូខេដេតបាននិយាយកន្លែងនេះតាវាយ៉ាងម៉េចយើងចុចស្គីទី2ពងមន់ចុចចោលហ្មងចឹងកន្លែងនេះអាចគូតអាចកាត់បានគ្នាវាអាចងាប់គ្នាមកតតណាគ្នាសេលីណាមកតតសេលីណាគ្នាដេតបាននេះគ្នាល្អមែនតើកន្លែងមិញប្លូទីនេះជាមួយឈូលុយយើងនៅតែ4000ជួយបិទយាតការណាលីបុយធីមវាទៅលុយលើមីអូដេតវិញ3000អត់ន័យអ្ហ៎ប្រមឡាយអត់មានន័យឯហ្គេមនេះអូខេមួយមួយយើងគូតអាចទទួលកណ្ដាលបានមួយមួយណាគ្នាចុចគ្នាចុចម៉ែគ្នាចុចអីណាទៀតយល់ហើយនេះអូតែមិនមកខ្ញុំពីไอធីមហីតាមនាទីទី7លុយលឿនដែរប៉ុន្តែគ្នាបុកយើងកថាមួយមួយអូខេកុំស្តាមដៃលឿនផាន់គេប៉ុន្តែឲ្យមេរៀនវាខ្លះស្អាតអស់ស្តាមហើយអ្នកគ្នាមួយមួយឲ្យមេរៀនវាខ្លះដែរបាននិយាយឲ្យមេរៀនវាខ្លះទៅអូ my g ជួអូ my g ជួអូកុំស្តាមម៉ែប៊ីងាប់ខ្ញុំអ្នកគ្នាតែកុំហ្វាន់ស្តាមហ្វាយតិចអេអូស្មាជាប់អីកົບអីទៀតហើយអូខេមួយគ្នាយើងក៏អាចវាយបានអ្នកគ្នាជាមួយនឹងការលេងរបស់គ្នាយើងអូខេមួយអ្នកគ្នាហ្គេមនេះគ្នាយ៉ាងធ្វើបានអឺលុយយើងលើគេមួយហ្គេម5000កំសេមទៅហ្គេមចឹងលុយយើងលើគេលុយមែនតើណាឈូនឹងវាយប៉មលើហ្វ្រីតែខ្ញុំនឹងទៅតាន់អូខេអូខេអូខេ
អូខេមួយអានរិន9 10 comment អប់រំឡាយ100 100ស្មើមួយចៃ100 100ស្មើមួយជេជីអាចឈូវាយប៉មលើ free តលតែបានអូខេតែឈូវាមួយស្មើវាអ្នកនេះអូខេហ្គេមនេះអាចវាយបានអ្នកនេះអាចមានច្រើនអូខេមួយសិនណាមើលអំអំគេគេអំអំគេមានពួកវាយដៃអូខេប្រូណូជិញពាក់ចលួយណាប្រូណូបាញ់មុខមួយអូខេពាក់ចលួយណាប្រូណូបាញ់មុខមួយសិនបើសាខមនុយយយចាប់ស្តាំតែវាហ៊ានចូលវាគ្នាយើងដូចតែបានបរិយាយកន្លែងហ្នឹងគឺគ្នាយើងគួរតែអាចវាយវាហ្វ្រីបើសិនវាហ៊ានចូលទួខ្ញុំសញ្ញាបែសិនសានតែការហ្វាចាំវាយទីមហ្វាយទីមហ្វាយគេមានម៉ាបយើងណាគេមានម៉ាបយើងអូខេគេស្តាំឲ្យត្រូវគ្នាយើងមួយមួយមួយអាចជួអាចតរកោននេះហ្វ្រីស្តាំអានត្រូវខ្ញុំជេជេខ្ញុំចង់គេទី2ដាច់សិនណាខ្ញុំចុចឯណាដៃយឺនមែនតើមួយមួយសិនអ្នកគ្នាខ្ញុំមានប៉ងមាន់ប៉ងមាន់អឹងប៉ងមាន់តាន់ទៀតអាចជួលោតណាក់យកខ្ញុំទៀតជេជីអប្រមើលហើយមកខ្ញុំចង់គេទី2អត់តាន់ទេអើយដៃយឺនមែនតើតែចុចតាន់ក៏ងាប់ដែរឌីមេវាច្រើនមែនតើមកគ្រាន់មកបុកប៉ាំងវិជា5នាទីយកមកណាកបោវាថាអូដេតចុនសិនណាអូចប់ស្តាន់បាត់គេទៅណាងាប់ដែរជីជីវ៉ាត់អោតបាត់អូខ្មាស់គេជួយម៉ែទីមហ្វាយមិនចាញ់គេស្ដាយមែនតើឌីមេនឹងក្រោកច្រើនណាក្រោកក៏ចេះលេងតែមិនគ្នាបានបញ្ចេញឌីមេសោះហើយខ្ញុំងាប់ហ្វ្រីទៀតខ្ញុំងាប់ហ្វ្រីខ្ញុំអត់បានបាញ់សោះទៀតបាននិយាយទីមហ្វាយនឹងគេមានម៉ែប្រសិនចង់វាយអូលុយគេស្មើយើងវិញបាទមិញលុយគ្នាយើងឈ្នះគេ1000ទៅ2000លុយហើយលុយខ្ញុំឡើងលើគេឥឡូវនេះលុយខ្ញុំក្នុងម្លេច3គ្នាគេលុយស្មើគ្នាយើងទាំងអស់លេងជីជីមិញដូចខ្ញុំបាននិយាយទីមហ្វាយមិញចង់វាយស្អាតគេមានម៉ែបយើងឲ្យគេលេងមុនមែនអូដេតចុនសិនម្ដងបុកកដាវងឆ្លេឆ្លាសាតោតដេកពេញហ្នឹងអូខេមកកូននោះគ្នាមានចិត្តនឹងទាំងអស់យើងអាចឡើងទៅជីវិតហ្វ្រីគ្នាមានចិត្តនឹងទាំងអស់ឡើងមកអ្នកខ្ញុំម៉ាប់ឡើងមកក៏ស៊ីយើងក៏ដែរអូវាស៊ីគ្នាយើងតែជួបគ្នាយើងនឹងចិត្តហ្នឹងអូខេរត់បានយាយអូខេវាចង់ស៊ីយើងតែគ្នាយើងនឹងចិត្តហ្នឹងគួរតែបុកអាទីអត់ដាល់អូខេខ្ញុំបាញ់ពីចង្អាយមួយមួយសិនយកបញ្ញាមកអ្នកខ្ញុំមួយសិនអាប្រូណូបហើយបុកប៉មលើហ្វ្រីតែយើងវាជួយដូចគ្នាអាជួយមកដែរអ្នកខ្ញុំមានពងមាត់ចេះស្គីទី2ដាច់គ្នាវាចាំវាយយើងគ្នាយើងសាមទើទៀតយើងបាត់ឡាទីមុនវាវានឹងណុកយើងបានតែគួរឲ្យស្ដាយដែរយើងលឿនជាងម្ដាយចង់ខ້ອຍដាក់លេងងាប់ជួយអូខេមួយអ្នកខ្ញុំក៏ចាច់បាញ់ខ្ញុំងាប់អូខេខាងអើទៅខែអូខេមួយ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 ហ្គេមហ្នឹងអត់មានអីអ្នកខ្ញុំលេងមួយមួយសិនអើយើងពាក់វាយសុជាងពាក់អីវាឈូលេតវាយប្រូណូលេតហ្គេមតាមពិតយកមានកឡោវាយជាមួយនឹងឡតបើមានកឡោវាយឡតវាយឡតទៀតជីជីអបងមកឡាហើយនឹងមួយទៀតផងដែរបើសិនខ្ញុំតាមខ្ញុំគិតហ្គេមហ្នឹងបើសិនជាយើងម្យ៉ាងចេះក៏បានដែរតែយើងស្ទើរលុយបន្តិចតាមពិតតែបើសិនជាមានអូខេបានសុជាងបាច់ទៅទេបើសិនយើងមានអីគេចង់និយាយពីគេមិនភ្លេចបាត់អូអត់មានកឡោវាយឡតទេជីជីអបងមកឡាអូខេមកយើងបុកយកឲ្យធីមនេះមេកសិនណាអូខេមួយមួយប្រមឡាយ sorry ទៀតបានបានខ្លាំងខ្លាំងស្ដាប់ហ្គេមទៅអឺអូ my g ជួវាយកូននេះសិនលើគ្នាវាយនេះគ្នាអ្នកគ្នាមួយមួយសិនតើហ្គេម please come on គ្នាកំតាចូលងាប់លុយយើងលើគេវិញទៀតណាគ្នាតែចាញ់កូននោះ200លុយចាញ់ប្រូណូវាអមកវាសិតតែលេងល្អដូចគ្នាអូខេយើងហែកចេះស្គីបអនុលេងអាចដោវាគ្នាវាយលើអែមយើងកោកដាលគ្នាវាយលើហ្វ្រីអែមគ្នាវាយលើហ្វ្រីលឿនលឿនលឿនខ្ញុំទៅពីក្រោយខ្ញុំទៅពីក្រោយអូចាប់ស្តាន់មកតាដែរខ្ញុំមានស្គីទី2អូខេវាចូលមកអូខ្ញុំមានពងមាន់ខ្ញុំមានពងមាន់អូខ្ញុំមានពងមាន់មួយមួយមួយអូចាប់ស្តាន់ចាប់ស្តាន់ដាក់ទីងប់យកងប់យកអូខេដល់មកនេះខ្ញុំមានពងមាន់មួយមួយគ្នាយើងវាយលើបានល្អមែនតើខ្ញុំវាយដៃវាចង្អាយបានអត់ជាប់ស្តាន់ខ្ញុំទេវាកូននេះហ្វ្រីប្រូណូមួយស្មាមានកឡោមកខ្ញុំប្រូណូអាចមកប្រូណូអាចមកប្រូណូប្រូណូប្រូណូអត់ឃើញអ្នកនេះអូចៃអាប្រូណូវាយឡតអូខេអ្នកនេះបុកកដាយកបុកកដាយកបុកកដាយកប្រូណូវាយឡតកាប់ស្ទ្រីមតែការលេងរបស់ប្រូណូវាឆេលេងហ្គេមហ្នឹងតែគ្នាយើងគួរអាចវាយកដាបានប៉មមួយមួយអ្នកនេះប្រូណូហ៊ានមួយស្មាយើងបាច់ចលឿនតោះបាញ់យកដល់ជាមីលត់លាន់មកទៅជួយលាន់មកទៅជួយដីសាយើងបាច់ចលឿនតោះហេរ៉ូវាវាយយើងផុយអ្នកនេះហេរ៉ូវាវាយយើងផុយតែពេលធីមកាត់តវាគាត់មិនយើងបាច់ចលឿនតោះវាយយកដល់ជាមីលាន់មកទៅជួយមិញហ្នឹងហេរ៉ូវាវាយយើងផុយវាទាត់បាមកឡងងាប់គ្នាយើងទាំងអស់អូខេវាចង់យកយើងវាចង់យកយើងអ្នកនេះវាចង់យកយើងគប់វាពីចង្អាយវាគប់ពីចង្អាយប
ានឯងបាច់លោតខ្លាំងពេកមិញនឹងពេលលោតអត្តាស្ពីចេញយឺតចឹងលោតមួយអូខេអ្នកគ្នាគ្នាមានលោតតែលោតវាចេញក្រុមលោតវាដល់កណ្ដាលផ្លូវឯងព្រៀបព្រៀងវាយប៉មលើហ្វ្រីមួយទៀតអូ my chi ជួយទៅផ្ទះសិនវាយលោតក៏ដូចជាទៅផ្ទះវិញអូខេវាយសញ្ញាបែញប់តិចយ៉ាងនោះគាត់អាចឈ្នះវិញអ្នកគ្នាអឺគ្នាវាធ្វើបានល្អម្យ៉ាងដែរលោកយើង8000លើគេអាចធ្វើប្រូណូខ្លាំងហេរ៉ូមអំនឹងគួរខ្លាំងមែនតើអ្នកគ្នាវាយឈឹមតើតែអំយើងបើសិនយើងវាយបានគ្នានេះគ្នាវាយសញ្ញាថយមិនគេថយសោះសិតតែលេងអឺអត់មានមើលមកមើលក្រោយហ្មងអ្នកគ្នាវាយសញ្ញាថយមិនគាត់ថយថយបាត់និយាយទៅគាត់លេងគាត់ចិត្តញោះគេអញ្ចឹងហេរ៉ូគាត់អត់តន់លោតអត់តងប់លើក្បាលគាត់អត់តន់ថយតងប់មិនដឹងថាអឺថតតន់ជីជីរយពឿនអូខេមួយបាយលោតសុបាយយើងវាយអូវាស៊ីហ្វ្រីអូខេមួយគ្នាគេអាចបកបងកដារនេះគ្នាអូគ្នាគេហេលេលេងសោយអ្នកគ្នាគេអាចចាប់ស្តាន់មកជាប់អស់គ្នាមួយមែនជាប់មីកូននេះមួយ3អាទីគឺគប់ស្តាន់មួយដែរតែគ្នាយើងអាចវាយក្បាលមកអាទីដាក់លេដូចមួយទៅបានយាយដាក់លេដេកអាកូនអត់មានកឡូយើងវាយប៊ឺហ្វ្រីអូខេយីស៊ីប៊ឺស៊ីអីសិនហើយមួយមួយយើងបាច់បខំហេអូម៉ៃជីជួអូម៉ៃជីអូខេអាឈូលើអាឈូអាឈូឃើញយើងម្ដងវាថយអ្នកគ្នាវាមានកឡូមកយើងមានតាំងជាលួយតាំងឯគ្រប់យ៉ាងគ្នាក្រដាក់ដេញតន់ក្រដាក់អូខេទៅ2ទៅបាននិយាយគួរទៅតន់គួរតន់គួរតន់ជាប់ slow ហ្នឹងអត់ចោជាប់ណីហ្នឹងបានយាយឈូដាក់លិចយលាន់មកលិចយបានយាយអូខេប្រូណូនេះគ្នាចុចច្រួយមកប្រូណូវាយវាយមុខខ្ញុំចាអាទៀតន់នេះគ្នាបញ្ញាប់ត្រឡប់អនុពេកខ្ញុំចាអាទៀតន់អ្នកគ្នាខ្ញុំឡើងលើមេឃហ្នឹងមិញនិយាយតែខ្ញុំលេងមីវ៉ាន់វ៉ាន់ហ្នឹងគឺលោកនេសាគ្នាយើងស្លាប់គេចោលរហូតខ្ញុំចាអាទៀតន់ខ្ញុំចាអាទីឡើងញាប់មិញចាតន់ទៀតបានអាទីហ្នឹងអូ my ជីជួចេញមកខ្ញុំចុចច្រួយចាញ់ទៀតអឺភ្លើបាទចុចច្រួយចាញ់ហ្នឹងអូខេមួយមួយគ្នាយើងងាប់3គ្នាយើងសារពីអង្គរេនជឺនេះដូចគ្នាគ្នាយើងសារអមអមអត់អីទេឡេតហ្គេមយើងវាយបានឲ្យតែចាញ់លុយប៉ុណ្ណឹងអើយជីជីប្រូម៉ូឡាយបើគ្នាខ្ញុំបានឡើងអានទីមិញងាប់ទាំងអស់បងប្រូម៉ូឡាយនិយាយមែនងាប់អូជីជប់ស្តាន់បាទជីជីអូវាយបានអេមកូននេះឈាមស្ទីងអឺអេមកងាប់មួយអូខេគ្នាយើងងាប់4សារតែមួយអានឹងវាយអោតអូអានឹងចាញ់អូខ្ញុំ3 second card ខ្ញុំ3 second card អូខេមួយលុយខ្ញុំ3000អូខេមួយមួយណាគ្នាខ្ញុំផាយអត់ទប់ប៉មក្រៅឬក៏មិនអើយជីជីតពំក្រោមម្នាក់ឯងបថយអាចត្រូវស្តាន់ឬក៏អីគេងាប់អូខេមួយលើតោះតពំក្រោមតពំក្រោមជីជីមកដាក់សញ្ញាសួរក្រែងចាក្រែងអីណាចានោះចេះលេងចុយម៉ែអូដាក់អាទីងាប់មែនដូចបានយាយគ្នាបុកអាទីជួតតនេះថាមែនមែនតពំក្រោមអាចនឹងប្រហែលងាប់ងាប់មែនរឿងច្រើនមែនប្រហែលឡាយលុយគេឡើងច្រើនបណ្ដោយជីជីមិញគ្នាចូលវត្តជុំគ្នាហើយអឺខ្ញុំលងបងគ្នាឯងហ្មងខ្ញុំត្រូវឡើងអាទីហ្មងខ្ញុំឡើងអាទីងាប់ទាំងអស់គ្នាយីមែនអត់កំហល់ប្រហមឡើយឡើងអាទីតន់មិញងាប់ទាំងអស់គ្នាគេសិតតែប្រយប្រយមួយឯធីមខ្ញុំតែមិញអឺវាធូរឡេរឯងគេចាប់ដាក់ពីឯធីមបានខ្លះតែមិញឯធីមខ្ញុំប៉ុណ្ណឹងគឺគេនៅឯធីមតិចតិចមែនតើអូយខ្ញុំឡើងអាទីមិញងាប់ទាំងអស់ប្រហមឡើយជីជីអូខេដាក់លេខរួមរះប្រដាដាក់លេខចាញ់ទៅប្រដាជាមួយសិនដាក់លេខចុយមែនប្រដាយីចាញ់គេហើយចាំមើលសិនប្រដាក្រែងជើអឺមើលទៅនោះអត់ដឹងដែរប្រដាអូខេខាយកនេះអត់ដឹងដែរអ្នកនរចេញ20បូក18ស្មើ100តែមើលឡាយនោះខ្ញុំបាយទៀតអូខេមួយវាកំបោវាទៀតហើយអូខេកំបោវាទៀតកុំចាញ់បោកំបោវា please តាំងឲ្យបានអូបាយបានអេមវាចាញ់កំបោណាស់អ្នកនរខ្ញុំបាយវាយកណ្ដាលបានព្រមនេះខ្ញុំវាយសញ្ញាបោកកណ្ដាលហើយព្រោះវាមានកឡូអ្នកនរខ្ញុំបោកកណ្ដាលបានអូខេមួយអាឈូបានតែបោកទៀតអេមសិមម៉ានទៀតកោតស្រីមែនតើសាតាឈូហើយណាកូននោះបោកកណ្ដាលបានអ្នកនរគូចេញសិលណាសិលណាឈូអូខេអាឈូចាំបោកទៀតអ្នកនរឈូវាប្រហែលមកទេអាឈូចាំបោកទៀតអូអាឈូមកទេអរេអ្នកនរអឺពួកវាពងជួយវាពងជួយអូខេវាយទៀតយកវាយទៀតយកវាយទៀតយកធីមកលឿនលឿន do it come on come on do it come on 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 do it វាយទៀតចាំតកូនចៅមកអ្នកនរកន្លែងនេះអាននឹងឈ្នះយកកន្លែងហ្នឹងដូចតបាននិយាយកូនចៅសម្រាប់ឈើយើងនឹងព្យាយាមវាយទៅលើប៉មខ្លាំងមែនតើកូនចៅនៅយើងឆោគប៉មពីកន្លែងនេះចាំតាត់យើងអាឈូចាំតាត់យើងអាឈូចាំតាត់យើងវាយវាមួយសិនសែនណាយកយើងនេះគ្នាស្គេទី1វាយបានវាយទៀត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 អូម៉ៃជីជួទៀតទៀតទៀតចូលទៀតមួយចូលទៀតចូលទៀតអូកូនចៅខ្វះមកឈានទៅចូលទៀតហ្គេមឈ្នះអ្នកនរអូយសយមែនកូនចៅខ្វះមកឈានទៅចូលបទាយវាចូលទៅវាយឡតមែនអ្នកនរអូអូ
វាអាចលងអាចលងបុកបានបុកបានបុកបានវាអាចលងអាចលងអ្នកនេះជួយកូនចាំមិនខ្វះមកជៀនទៅចូលប្រទីវាផងចូលមកចូលវាយបានបាទជីជីអប់រមើលហើយអូម៉ាយជីជ្រក់ងាប់តាឈូមកវិញអើយសែតកូនចៅអើយកូនចៅមិញស្ដាយដឹងត្រូវឃ្លៀរឡែនក៏អីចុចវាយទៀះយកវាយទៀះតន់អ្នកនេះតែប៉ិតមិញត្រូវឃ្លៀរឡែនសិនអូខេមួយមួយអូខេយើងគួរតែអាចវាយបានគេយើងឆោវាយឡតពីវាយនឹងទៅមើលគ្នាយើងនឹងកាំងមកល្អមែនតើនេះវាយឡតពីឡៃនឹងទៅគ្នាគាត់អាចវាយបានមួយមួយក្រាក់ក្រាយបោះពីខាងលើក្រាក់ចេះលេងទៀតបាននិយាយក្រាក់ចេះលេងអូខេក្រាក់ចូលព្រាមប្រដើ please អត់ខ្លាចគេចិច្ចលុយទៅវាយអាប្រូណូផុយអាប្រូណូដាក់លេងងាប់ទៀតបាននិយាយវាយពេញហ្នឹងអូចិច្ចនេះតន់ហោឈាមខ្លាំងមែនតើជីជីអូខេគេផើស្គីនសំខាន់ខ្លាំងលុយញោមឲ្យអ្នកគ្នាគេផើស្គីនសំខាន់ខ្លាំងឡាយត្រង់ឲ្យឲ្យមកគេងាប់ជាមួយនឹងមនុស្សដល់អាទីនេះគ្នាគេអត់ឌីមេកឯអ្នកគ្នា no damage team fight នឹងឡែងមាន damage ឯដូចស្អី damage នៅអាទីមនុស្សអស់គ្នាមីនីអត់ប្រយោជន៍សេលេណាប្រយោជន៍ដល់បាននិយាយអាទីមីនីដែរហើយនេះគ្នាអូខេកសាឈូមួយអាឈូមានតែមួយជើងមួយជើងដាច់ទៀតដល់បាននិយាយគ្នាយើងមានដល់ទៅ immortal កាំងទូអត់មានបញ្ហាទេគ្នាអាចវាយបានក្រៅវាយបាននេះគ្នាឡតយើងទៅដល់កណ្ដាលក្នុងពេលបន្តិចទៀតអ្នកគ្នាតែអ្វីដែលសំខាន់កូននេះកាំងទូបាត់ហើយគ្នាអាចវាយបានដល់បាននិយាយគ្នាមាន immortality ទៅបីវាវាយងងងនេះគ្នាឬក៏ណាដឹងហើយរោវាមាន immortal ព្រមកណ្ដាលគាត់អាចវាយបានគ្នាដល់អាទីអូអាទីបាននេះគ្នាក្រៅអាចនឹងនាំកូនចៅជួយវាយទៀតបានមិនមែនក្រៅលេងល្អវាយប៉មលើហ្វ្រីក្រេនជើដល់ម៉ោងសម្ដែងទឹកដៃឯងសុំមួយមកគឺវាយប៉មយកវាយប៉មយកក្រេនជើប្រូណូការ៉េក្រេនជើហេឡូវាយប៉មយ៉ាគួរតែអញ្ចឹងអប់រំឡាយ This game I'm gonna win អូម៉ែជីជួអប់រំឡាយម៉ែចាញ់ងាយងាយមិនកើត